សូមអនុញ្ញាតគោរពនឹងជីវសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាតុភូតចម្លែកដែលកម្រមានសត្វកក្រក់ក្រសាក្អែកទឹកយ៉ាងច្រើនសន្ធឹកសន្ធាប់បានប្រមូលផ្ដុំគ្នានៅដីចម្ការមួយកន្លែងកាលពីម្សិលមិញនេះថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019រូបភាពប៉ុន្មានសន្លឹកបានធ្វើឲ្យមហាជននិងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍និងបាននាំគ្នាសារចែករំលែកយ៉ាងច្រើនរហូតទៅដល់ជិត9000ដងឯណោះត្រឹមតែរយៈពេលប្រមាណម៉ោងប៉ុណ្ណោះស្ដីពីសត្វស្លាបជាច្រើនហោះពេញផ្ទៃមេឃខុសពីសពដងក្នុងនោះដែរយោងតាមរយៈគេហទំព័រ Facebook Page ដែលមានឈ្មោះ Storytellers បានសរសេរប្រាប់ឲ្យដឹងថាបាតុភូតចម្លែកដែលកម្រមានអភិបាលស្រុកមង្គលបុរីកក្រក់ប្រសាក្អែកទឹកយ៉ាងច្រាស់សន្ធឹកសន្ធាប់បានប្រមូលផ្ដុំគ្នានៅដីចម្ការមួយកន្លែងដែលស្ថិតនៅខាងជើងភ្នំបន្ទាយនាងក្នុងភូមិចម្ការតាដោកឃុំរិស្សីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទន្ទឹមនឹងនេះដែរមហាជនជាច្រើនក៏បាននាំគ្នាស្នើសុំទៅដល់អាជ្ញាធរដែនដីនិងក្រសួងដែលពាក់ព័ន្ធសូមមេត្តាជួយអភិរក្សនិងថែរក្សាសត្វប្រភេទទាំងអស់នោះកុំឲ្យមានការបរបាញ់វាព្រោះអីសត្វទាំងនោះអាចថានាំចាស់គ្នាខំរត់ពីកន្លែងដែលមានគ្រោះថ្នាក់ដើម្បីមកជ្រកកោនកន្លែងដែលមានសុវត្ថិភាពក៏ថាបានចា៎នឹងគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងផាតចាបាតុភូតចម្លែកដែលកម្រមានសត្វកក្រក់ក្រសាក្អែកទឹកយ៉ាងច្រើនសន្ធឹកសន្ធាប់បានប្រមូលផ្ដុំគ្នានៅដីចម្ការមួយកន្លែងចាដែលស្ថិតនៅខាងជើងភ្នំបន្ទាយនាងក្នុងភូមិចម្ការតាដោកឃុំរិស្សីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យចាញៀងខ្ញុំសូមចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយចា Subscribe Like and Share Channelរបស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា